ក្រៅមួយតោះទៅមើលថាខ្ញុំធ្វើមិនខ្ញុំអស់គ្នាតោះជិះរបស់មកគេឲ្យខ្លាំងបាទចាំស្ទះយើងក្តៅចាំយើងចាក់បាញ់ចូលមកស្ទះយើងក្តៅចាក់បាញ់ចូលទៅបាទតើបើយើងដាក់ខ្ទឹមសយើងចូលដល់ត្រាំហើយបាទយើងចាក់ត្រាំនេះហើយយើងចាក់ត្រាំយើងចូលអូខេនេះជាគ្រឿងយ៉ាងដែរបាទនិយាយទៅទីមួយនេះបាទយើងចាក់ចូលទៅបាទតើមកយើងពោគ្រឿងយកឲ្យរួមមួយទៀតចាំយើងចាក់ទឹកកែចូលតើមកគ្រឿងយើងពោយើងធ្វើតែចាក់ទឹកកែចូលតើមកយើងដាក់ម្សៅស៊ុបខ្នងជេបបអូខេទឹកត្រីពេកតើមកយើងពោវាទាំងអស់គ្នាយល់ហើយអីទៅពូតែមិនដាច់យើងថាកុំដាក់ដៃខ្លួនទេអស់គ្នាវាបាយបាយសាច់របស់ខាងសាច់យើងអូខេបន្តមកបាទយើងដាក់ម្លាក់ទៅចូលបាទតែយើងអត់ហើយវងកែពីដែរបាទយើងឆាយកផ្លែផ្ទះទេណាអូខេយើងឆាលូអត់ទេទេអរគុណច្រើនមកមួយរបស់យើងបាទទទួលវីដេអូថ្មីៗតទៅនឹងរបៀបធ្វើម្ហូបខ្មែរសូមបងប្អូនចូល channel ខ្មែរ food cooking ដោយវាយពាក្យលេខ9ហើយវាយពាក្យខ្មែរ food cooking cooking ហើយបងប្អូនចុចលេខពាក្យ search ហើយបងប្អូនចុចកន្លែងត្រេ3នេះកន្លែងត្រេ3នេះយកពាក្យ search filterកន្លែងថាយនេះបងប្អូនយកពាក្យ channel កន្លែងថាយនេះបងប្អូនយកពាក្យ channel ហើយបងប្អូនដាក់ apply នោះនឹងឃើញ channel ខ្មែរ food នៅខាងលើគេមានដាក់រៀនធ្វើម្ហូបខ្មែរបងប្អូនចូលទៅក្នុង channel ខ្មែរ food បងប្អូនចុចលើពាក្យ subscribe បងប្អូនចុចលើរូបកណ្ដឹង allអរគុណចំពោះការគាំទ្រវីដេអូរបស់បងសូមបងប្អូនជួយចុច like និងចុច share វីដេអូបងសូមអរគុណ